ទៅ b នៃ fx dx វាស្មើនឹង f ធំណាកំណត់ពី a ទៅ b។ អញ្ចឹងពួកយើងជំនួស b មុនយើងបាន f នៃ b ដកនឹង f នៃ a។ តោះឥឡូវមើលអាំងតេក្រាលមួយមួយនេះពួកយើងអាចផ្ដាច់បានផ្ដាច់វាមក1ភាគ2រុញមេគុណមកមុខ1ភាគ 2x dx។ អានេះយើងអាចផ្ដាច់ថាអាំងតេក្រាលកំណត់ពី1ទៅ2 1នៅលើ x dx បូកអាំងតេក្រាលកំណត់ពី1ទៅ2 1នៅលើ x ការ៉េ dx។ តោះឥឡូវយើងមើលរូបមន្តអាំងតេក្រាល x ស្មើគេពួកយើងអាំងតេក្រាល x អាំងតេក្រាល x ស្មើ x x ការ៉េលើ លើ2 បាទអញ្ចឹងអា1លើ2យើងទុកដដែលអញ្ចឹងអូនដាក់អានេះ x ការ៉េលើ2ដកអាំងតេក្រាល1លើ x ស្មើគេអាំងតេក្រាល1លើ x ស្មើគេអូន ln តម្លៃដាច់ខាតនៃ x បាទ ln តម្លៃដាច់ខាតនៃ x។ អញ្ចឹងរូបមន្តអាំងតេក្រាល1នៅលើ x ការ៉េស្មើប៉ុន្មាន? ស្មើដក1លើ x។ បាទស្មើនឹងដក1លើ x។ អញ្ចឹងអូនដាក់ថាកំណត់ពី1ទៅ2ឥឡូវលោកគ្រូជំនួស2ចូល2ការ៉េប៉ុន្មាន? 4។ បាទ4នៅលើ4ដក ln តម្លៃដាច់ខាតនៃ2អញ្ចឹងយើងដាក់2តែម្ដងទៅតាមពិតយើងដាក់តម្លៃដាច់ខាតនៃ2ក៏បានដែរ ln នៃចំនួនវិជ្ជមានក្រោយអវិជ្ជមានក្រោយចេញមកគឺស្មើនឹងតម្លៃលេខវាតែម្ដងណាឧទាហរណ៍ថា ln នៃដក2អញ្ចឹងអូនដាក់ ln 2មកហើយបើវាស្មើនឹង ln 2ចេះក៏នៅតែ ln 2ដែរតោះណាអញ្ចឹងគេដាក់តម្លៃដាច់ខាតហ្នឹងដើម្បីអីដើម្បីឲ្យចំនួនអវិជ្ជមាននេះចេញពីតម្លៃដាច់ខាតមកវិជ្ជមានតោះណាពីព្រោះឯលក្ខណៈរបស់ ln x ដែនកំណត់វា x ធំជាង0 x អត់អាចទៅជាង0បានទេតោះឥឡូវអូនមើលទៀតអានេះយើងបានប៉ុន្មាន1នៅលើ2អញ្ចឹងនេះយើងជំនួសអាលើឲ្យហើយអញ្ចឹងយើងជំនួស b ហើយឥឡូវយើងជំនួស a ចូលម្ដងអញ្ចឹងជំនួស1ចូលអញ្ចឹង1ការ៉េគឺ1 1លើប៉ុន្មាន1លើ4ដកនឹង ln តម្លៃដាច់ខាតនៃ1គឺ ln 1ដក1បោះទាំងអស់គ្នាឥឡូវអូនមើលណាអានេះយើងសម្រួលមក4ចែក4សម1ដក ln 2ដក1ភាគ2យើងគុណសញ្ញាដកចូលដក1លើ4ដល់ពេល ln 1ស្មើប៉ុន្មាន0ហើយអញ្ចឹងបើ ln 1ស្មើ0មិនបាច់គិតក៏បានដែរយើងយកអានេះមកគុណចូលអានេះដកប៉ះដកបូកណាអញ្ចឹងអត់ទូទាត់បាទអត់ទេអានេះ1បូក1ប៉ុន្មាន2មិនចឹងហ៎2ដក ln 2ដក1លើ2ដក1លើ4ឥឡូវយើងត្រូវវាបែររួមវាបែររួមប៉ុន្មាន បែររួមគុំដល់4 វាបែររួមយកទៅ4មកបានហើយអញ្ចឹងអានេះវាបែរវាប៉ុន្មាន1អញ្ចឹងខ្វះប៉ុន្មាន 3 ខ្វះ4អញ្ចឹង4គុណ2ឡើងប៉ុន្មាន8ចុះនេះខ្វះប៉ុន្មាន4 ln 2ចុះនេះខ្វះប៉ុន្មានខ្វះ2អញ្ចឹងយើងបានដក2ដក1តោះឆ្លើយចុងក្រោយ8ដក3សល់5ដក4 ln 2នៅលើ4បាទអញ្ចឹងឆ្លើយយើងប៉ុណ្ណឹងតោះបាទបាត់ហើយ។